ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាលោកយុនមីនប្រកាសទទួលខុសត្រូវនិងសំទោសក្រុមគ្រួសារជនរងគ្រោះបាទបាទលោកយុនមីននៅថ្ងៃទី24ខែមិថុនាឆ្នាំ2019នេះបានបង្ហាញនៅការសោកស្ដាយនិងសូមអភ័យទោសបាទពីក្រុមគ្រួសារនៃជនរងគ្រោះក្នុងឧបទ្ទវហេតុបាក់រលំអគារ7ជាន់នៅក្នុងខេត្តព្រះសីហនុបាទបាទជាមួយគ្នានេះដែរលោកក៏បានប្រកាសទទួលខុសត្រូវបាទក្នុងឧបទ្ទវហេតុនេះដោយលោកបានស្នើសុំសម្ដេចហ៊ុនសែនលាលែងពីតំណែងអភិបាលខេត្តព្រះសីហនុរួចទៅហើយបាទសម្ដេចក៏បានយល់ព្រមនឹងសំណើនេះហើយដែរបាទលោកបានសរសេរនៅលើទំព័រ Facebook យ៉ាងដូចនេះថាខ្ញុំបាទនិងភរិយាសូមអរគុណដល់ជ្រាលជ្រៅបំផុតចំពោះសម្ដេចលេខជោនាយករដ្ឋមន្ត្រីដែលបានផ្ដល់ទំនុកចិត្តដល់ខ្ញុំបាទឲ្យមានឱកាសចូលរួមបម្រើប្រជាពលរដ្ឋកន្លងមកនេះសូមអរគុណចំពោះសម្ដេចក្រឡាហោមឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលបានផ្ដល់ការទុកចិត្តនិងចង្អុលបង្ហាញដឹកនាំការងារកន្លងមកនិងសូមអរគុណមកចំពោះសម្ដេចឯកឧត្តមថ្នាក់ដឹកនាំក្រសួងស្ថាប័នរៀមច្បងក៏ដូចជាមិត្តភ័ក្តិដែលតែងតែផ្ដល់នូវការណែនាំយោបល់និងសហការងារបាទសហការការងារប្រកបដោយមនោសញ្ចេតនានិងការយោគយល់បំផុតដល់ខ្ញុំបាទជាមួយគ្នានេះខ្ញុំបាទសូមការអភ័យទោសពីសម្ដេចតេជោនាយករដ្ឋមន្ត្រីសម្ដេចក្រឡាហោមសម្ដេចឯកឧត្តមលោកជំទាវចំពោះកង្វះខាតនៃការបំពេញភារកិច្ចរបស់ខ្ញុំបាទកន្លងមកនេះខ្ញុំសូមការអភ័យទោសបាទនឹងការអធិស្ស្រ័យពីបងប្អូនប្រជាពលរដ្ឋមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទក្នុងខេត្តព្រះសីហនុទាំងអស់ចំពោះកង្វះខាតរបស់ខ្ញុំកន្លងមកត្បិតអីខ្ញុំបាទខំប្រឹងអស់ពីលទ្ធភាពហើយតែទោះបីជាបែបណាខ្ញុំនៅតែបន្តសកម្មភាពជួយសង្គ្រោះក្នុងឧបទ្ទវហេតុនេះឲ្យចាប់ចុងចាប់ដើមបាទបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយ like share បាទនិងចុច subscribe ម្នាក់មួយផងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមជម្រាបលា